េតុអីបានតែព្រះសម្មាសម្ពុទ្ធលោកទ្រង់សម្ដែងមកអំពីសេចក្តីស្រវឹងក្នុងការមិនមានរោគ? តើគាត់តែមិនមានរោគវាទាស់ខុសអី? ញាតិញោមគិតចឹងហ៎ បើមិនមានរោគតើទាស់ខុសអី? មានឆ្ងល់ទេ? ឬសួរថា តើបើអត់គាត់មិនមានរោគ តើវាខុសអី? វាល្អវិញតើ។ ហើយខ្ញុំអាចសួរតបមកវិញចឹងណា បើគាត់តែមិនមានរោគ សុខភាពល្អ ធ្វើបុណ្យប្រាថ្នាចង់ឲ្យបានសុខ បើបានសុខហើយ មិនទៅថាសេចក្តីស្រវឹងមិនមានក្នុងកម្មមិនមានរោគ ទៅជារឿងផ្សេង រឿងលំបាក រឿងខុសទៅវិញណា។ ញាតិញោមមានឆ្ងល់ចឹងហ៎? ចឹងលោកម្ចាស់បានបកស្រាយមកគោលគោលត្រួសត្រាសសំរុំមក គឺថាសេចក្តីស្រវឹងក្នុងការមិនមានរោគនេះ គឺធ្វើឲ្យបុគ្គលហ្នឹងភ្លេចភ្លាំង វិលតែឆ្លក់នៅក្នុងសេចក្តីមិនមានរោគទៅ មិនបានគិតថាខ្លួនឯងចាស់ណា មិនបានគិតថាខ្លួនហ្នឹងត្រូវចាស់ ត្រូវចរាជាធិទំពាស៊ីរៀងរាល់ខណៈរៀងរាល់ពេល អត់បានគិតណា។ អញ្ចឹងអត់បានគិតអំពីការប្រែប្រួលហ្នឹងហ្នឹង។ ស្រាយទៅវិញថា បើគ្រាន់តែមិនមានរោគ មានសុខភាពល្អ អត់ទាស់ខុសអីទេ អត់មានទាស់ខុសអីណា។ បើសុខភាពល្អ មិនមានរោគ មានទៅទាស់ខុសអី? ល្អវិញតា។ ពុទ្ធលោកសម្ដែងថា វិសាសបរមាញាតិអាលៀបអារោគរោគជាបរមាលាភានិព្វានមੰបរមੰនិព្វានំបរមੰសុខੰណា ថាសេចក្តីស្និទ្ធស្នាល សេចក្តីរាប់អានដិតចិត្តដិតនឹងគ្នា គឺជាញាតិដ៏ប្រសើរ ហើយសេចក្តីមិនមានរោគ គឺជាលៀបដ៏ឧត្តមឧត្តមបរមសុខក្នុងព្រះនិព្វាន ព្រះនិព្វានគឺជាបរមសុខដ៏ក្រៃលែងណាញាតិញោម។ ហ្នឹងគឺពុទ្ធលោកសរសើរអំពីការមិនមានរោគ។ ការមិនមានរោគហ្នឹង លោកសរសើរថាអារោគជាបរមាលាភា ការមិនមានរោគហ្នឹងថាជាលៀបធំធេងណាណា។ មើលញាតិញោមដែលទៅសិង្ហបុរី ទៅបាងកក ទៅអីចារីអីហ៎ បើគាត់តែមានរោគហ្នឹង អស់ប្រហែលទៅមួយជើងមួយជើងសែរាប់ពាន់ មិនពាន់រៀលទេណា សែពាន់ក្តាស់ខៀវហ្នឹង។ អញ្ចឹងគឺបើថាមិនមានរោគហ្នឹង វាលៀបធំហើយ បើអត់ទៅចំណាយ មិនចឹងទេ? អត់ចំណាយហ្នឹងមួយ ដល់ពេលយើងអត់ចំណាយ រក៏បាន របានហើយ ຕົកសល់មានពេលឱកាសរ អ្នកដតីមិនខ្វល់ខ្វាយនឹងរឿងយើង កូនចៅអូគេសបាយ គេរបានសម្រាមលក់យ៉ាងទៅណា។ អញ្ចឹងគឺថាជលៀបឧត្តមឧត្តមណាស់។ អញ្ចឹងចង់បញ្ជាក់ថា ការមិនមានរោគនេះ គឺអត់ទាស់ខុសអីទេ ផ្ទុយទៅវិញគឺជាលៀបដ៏ក្រៃលែង លៀបដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមបំផុតណា មិនមានរោគ ក៏មិនមានរោគមួយហ្នឹង។ ប៉ុន្តែដែលវាអាក្រក់ ដែលវាមិនល្អហ្នឹង គឺថាត្រង់សវឹងក្នុងការមិនមានរោគនឹងវិញ។ គាត់ថាមិនមានរោគអត់អីទេ តែបើញាតិញោមសវឹងក្នុងការមិនមានរោគហ្នឹង វាទៅជាអីវិញ។ អញ្ចឹងយល់បានទេ? យល់បានពីភាពខុសគ្នា។ បើគាត់តែញោមមកសុខភាពល្អ អត់ចាំបាច់ទៅមើលពេទ្យ ចាក់ថ្នាំផ្សំគ្រឿងផ្សំអីបញ្ជូរសរោមណានៃហ្នឹង អាហ្នឹងអត់បញ្ហាអីទេ គឺល្អហើយ។ តែបើសវឹងណា បានមិនមានរោគអី អញយូរអញមិនខ្វល់ទេ មិនចេះឈឺចេះអីណា ចាំបាច់ធ្វើបុណ្យធ្វើទានស្អី អស់តែលុយចូលរ៉ាអូខេឯណាឯណីទៅ វាសបាយជាងអញដែលឈឺផង ចាំទៅបុណ្យធ្វើបុណ្យធ្វើទានទៅអី។ តែអញ្ចឹងទៅជាវងសវឹងក្នុងការមិនមានរោគហ្នឹងញោម ហ្នឹងយល់បានទេ? យល់ត្រង់ចំណុចហ្នឹងបានទេ? តែដែលបញ្ហាគឺថាស្រវឹងក្នុងការមិនមានរោគទេ សេចក្តីមិនមានរោគហ្នឹងអត់មានបញ្ហាទេ គឺជាលៀបសការៈ ជាភពសំណាង ជាបុណ្យកុសលមួយធំធេងណាញាតិញោម ធំធេងណាស់។ មិនមានរោគនេះគឺថាអូលៀបធំធេងមែនតើណា។ ពពុទ្ធលោកសរសើរប៉ុណ្ណឹង យើងមិនដឹងជាបានអីដាក់ទេ ព្រោះថាមិនមានរោគនេះ គឺគ្មានអីប្រៀបបានទេ។ ញាតិញោមមែនតែនទៅ ការកាត់ខំប្រឹងប្រែងរកស៊ី អឺហូរញើសហូរឈាម បែកទាំងថ្ងាស បែកទាំងញើស ពេញថ្ងាសនោះ គឺដើម្បីអី? ដើម្បីតែចិញ្ចឹមជីវិតណា ដើម្បីតែឲ្យសុខភាពប្រព្រឹត្តទៅបានប្រសើរណា មិនចឹងញាតិញោម? ចឹងបានដែរញាតិញោមខ្លះឲ្យទៅថាឈឺ ឮគេថាណាព្យាបាលជាទៅអស់ប្រមាណអស់ កុំអមកុំឮថាគេអូគ្រូនឹងបកាយទៅ អំណាចឈឺណា គឺអំណាចចង់ជាអញ្ចឹងញាតិញោម។ កុំឮគេថាឲ្យធ្វើអីក៏ធ្វើដែរ តាមទៅណាក៏ទៅឲ្យទៅថាជា បើគេដោ បើគេនិយាយថាអូបើអាចដូរជីវិតបានទៀតណា អឺចិត្តស្លាប់ គេថាអូឲ្យយកប្រមូលលុយឲ្យបាន50000ដុល្លារយកមកដូរជីវិត អូប្រហែលទ្រាំមកទៅខ្ចីបុលគេណានៃ លក់ផ្ទះលក់ដីស្រា ធ្វើយ៉ាងណាដើម្បីឲ្យបានលុយហ្នឹងមកដូរបានជីវិតវិញ។ តែវាមិនអញ្ចឹងណាញាតិញោមណា វាអត់អាចដូរបានណា។ អញ្ចឹងគឺថាអឺសេចក្តីមិនមានរោគនេះ គឺជាលៀបសការៈភពសំណាងបុណ្យកុសលធំធេងណាស់ណា ប៉ុន្តែកុំស្រវឹង កុំឆ្លក់វង្វេងក្នុងសេចការមិនមានរោគណា ចា ញាតិញោមត្រូវចាំកន្លែងហ្នឹងថា ដែលបញ្ហាគឺថាឆ្លក់វង្វេងក្នុងការមិនមានរោគហ្នឹង ដោយសារតែមិនសូវឈឺ មិនសូវស្កាត់អីហ្នឹង បែបប្រមាទ បែបថាំងអញខ្វល់ទេ មិនដែលឈឺមិនដែលអីផង អញដូចនៅតែស្រស់រហូតដែរ នៅខ្ញង់ដែរហ្នឹង ស្វឹងក្នុងវ័យចូលនេះហ្នឹងនេះទៀត។ ប៉ុន្តែថាមិនមានរោគវាច្រើនសុខភាពល្អ អាវ័យក៏ថេណា វ័យថេមានន័យថាអត់សូវប្រែប្រួល អញ្ចឹងក៏ឃើញនៅកណ្ដាលដែរ តើចាំបាច់រកសិលអី? អ្នកខ្លះអញ្ចឹងខ្ញុំនេះនិយាយពិតហ្មង អ្នកខ្លះតែអញនៅនេះណោះបានដែរ នៅរកសិលណា បាទ អញ្ចឹងវងវែងញាតិញោម វងវែងក្នុងសុខភាពរបស់ខ្លួនហ្នឹងណា ហ្នឹងមានហ្នឹងនិយាយហ្នឹងមកលឺគេថាអញ្ចឹង លឺហ្មង លឺគេថាអញ្ចឹង ដល់អញ្ចឹងទៅបានចំនឹងគោលធម៌ហ្នឹងវាត្រូវតែម្ដង ត្រូវថាដោយសារតែមានសុខភាពល្អ មិនមានរោគគាជាធិហ្នឹង ទៅជាឆ្លក់វង្វេង ត្រូវតែសវឹងក្នុងស្ថានភាពហ្នឹងញាតិញោម។ អញ្ចឹងពុទ្ធលោកគោលបំណងនៃការសម្ដែងនៃគោលធម៌នេះហ្នឹង គឺថាចង់ឲ្យយើងហ្នឹងភ្ញាក់រលឹកណា ទោះបីមានសុខភាពល្អហើយក៏ដោយ គឺថាត្រូវតែភ្ញាក់រលឹក ត្រូវតែមនីមនីខ្នះខ្នែង ប្រុងជើងព្រួល ប្រុងព្រៀបរៀបចំត្រៀមជីវិតរបស់យើងហ្នឹងឲ្យបានប្រសើរណា។ កុំឃើញថាអូអត់ទាន់ឈឺ អត់ទាន់ឈឺ អានេះអត់ឈឺ អត់ឈឺ ប្រយ័ត្នតែឈឺ មើលមិនជាហ្មង គឺថាទៅទឹកដូលក្រឹបលែងងើបហ្មង ជិះវៀងក្នុងហ្នឹងដែរណា ជិះវៀងកន្លែងថានៅអានអត់ឈឺ អត់ទល់អត់ទាន់អីទេ អេមិនចាំបាច់ទាន់ទៅវត្តទេ មិនទាន់បាច់នេះអីសង្ឃទានសង្ឃអីទេណែ នៅសុខភាពល្អដែរ មកអាយុប៉ុណ្ណេះនៅមើងឡើយ ដល់មានអីក៏នៅពេលធ្លាក់ជន់ក្រឹប គឺថាងើបលែងរួច ដល់ងើបលែងរួចបានសន្ទុះ ងើបលែងរួចនៅមិញខ្ញុំបានរលោករយាជីអីទៅជួយសោតកៅដាកៅអីណា កាលនៅសុខភាពល្អមិនទាន់នឹកឃើញ មិនទាន់នឹកឃើញទេ អត់ទាន់នឹកឃើញលោក ចង់និយាយចឹង អត់ទាន់នឹកឃើញវត្តអារាម អត់ទាន់នឹកឃើញធម៌អាយ ដល់ពេលក្រឹបណាបានអញ្ចឹង។ ញាតិញោមកុំឲ្យឆ្លក់វង្វេង កុំឲ្យសវឹងក្នុងថាអូមិនទាន់អី មិនទាន់អីណា ថាអីហ្នឹងទៅក៏មិនចាំបាច់មានលុយកាក់ធ្វើបុណ្យទានធំដុំអី បច្ច័យ4 អឺឬក៏កឋិនទានអី ឬថាបានណែភ្ញាក់រលឹកទៅសមាទានសិល ស្រាប់ធัวស្រាប់អាហ្នឹង គឺថាបានទៅល្អហើយញាតិញោមណា ក្នុងក្រសែនៃពធហើយ ថ្ងៃណាមួយគង់នឹងបានក្នុងជីវិតរបស់យើងហ្នឹងក៏មានធម៌មានសិលជាប់នឹងខ្លួនទៅ គឺមិនភ័យមិនព្រួយទេ គឺថាជីវិតហ្នឹងមានទីពឹង មានទីពំនាក់អាស្រ័យ គឺបុណ្យកុសលសិលរបស់ខ្លួនហ្នឹងណា។ ដល់ពេលទៅអស់អាយុមិនទៀងដែរ មិនដឹងពេលណាអស់អាយុទេ តែថាអស់ពេលណាក៏ដោយ គឺមិនព្រួយតែម្ដងណាញាតិញោម អត់ព្រួយ ព្រោះយើងដូចមានអីមួយជាទីពឹង គឺបុណ្យកុសលហ្នឹង សិលទានភាវនារបស់ខ្លួនហ្នឹងជា ទីពំនាក់អាស្រ័យដ៏មមរបស់ញាតិញោមណាកុំទៅពឹងអីណែផ្សេងផ្សេងអត់បានទេណាអត់បានទេទៅមិនទៅជាមួយមិនបានទេមានតែបុណ្យកុសលមានតែទានសិលភាវនាញាតិញោមខ្លួនឯងហ្នឹងបានធ្វើដំណើរទៅជាមួយហ៊ូសប្រឆាបានបើផ្សេងផ្សេងដល់ពេលផ្សេងផ្សេងធំបំផុតណាខ្លាំងបំផុតគឺបានត្រឹមប្រឆាហ្នឹងអញ្ចឹងគឺថាកុំមានសេចក្តីស្រវឹងនៅក្នុងសុខភាពក្តីនៅក្នុងទ្រព្យសម្បត្តិក្តីណាចូលក្នុងនឹងដែរទៅកុំឲ្យមានការធ្វើប្រហែសកុំឲ្យមានការប្រមាទស្រវឹងនៅក្នុងរបស់របរអស់ទាំងហ្នឹងគឺថាត្រូវឆ្លៀតឱកាសពេលវេលាបំពេញនៅបុណ្យកុសលបានជាកំណត់ទ្រព្យរបស់ខ្លួនគ្រប់គ្នាសូមអនុមោទនាណាដល់សូមអធិស្ឋានបន្តទៀតសូមរឹតគ្នានិមន្តណាបន្តគុណចាស់មួយព្រះអង្គទៀតគឺគុណចាស់ថ្មីដើម្បីបានចូលរួមនៅក្នុងធម្មទានភ្ជាប់និស័យក្នុងធម៌អាវិន័យព្រះពុទ្ធសាសនាជាពិសេសក្នុងនាទីស្វែងយល់ពុទ្ធសាសនាយើងណាសូមអារាធនានិមន្តគុណចាស់មួយព្រះអង្គទៀតគឺទេពសុផានីសរមនិមន្តមកពីស្រវ័នទាំងចូលជួយបកស្រាយអំពីសេចក្តីស្រវឹងក្នុងណាសេចក្តីស្រវឹងនៅក្នុងវ័យទេមិញគឺសេចក្តីស្រវឹងនៅក្នុងការមិនមានរោគតើសេចក្តីស្រវឹងក្នុងវ័យហ្នឹងវាយ៉ាងម៉េចណាសូមគុណចាស់ជួយបកស្រាយរំគេសេចក្តីខ្លីល្មមសំរុំអាចញាតិញោមពុទ្ធបរិស័ទយល់ជួបជ្រាបស្ដាប់បានហើយក៏ប្រព្រឹត្តបប្រតិបត្តិតាមសំគូដល់ព្រះធម៌សូមអនុមោទនាខ្ញុំប្រកាសណាអាត្មាភាពសូមលំអត់លំអោនបង្គន់បន្ទន់កាយវាចាចិត្តប្រពនមស្ការចំពោះប្រជុំ3នៃបត្រៃរតដែលជារតនៈដ៏ប្រសើរដ៏ឧត្តមពងពោះនិងព្រមទាំងសូមក្រាបថ្វាយបង្គំចំពោះថេរានថេរៈគ្រប់ព្រះអង្គដែលមានវត្តមាននៅក្នុងនីតិស្វែងយល់ក៏ដូចជាចម្រើនពរទៅដល់ញាតិញោមជាពុទ្ធបរិស័ទដែលបានអញ្ជើញមកពីទីជិតនិងទីឆ្ងាយដើម្បីចង់សិក្សាចង់ស្វែងយល់នៅក្នុងនីតិស្វែងយល់នេះអញ្ចឹងញាតិញោមបានស្ដាប់មកមិញគឺមានការយល់ច្រើនអំពីន័យធៀបនិងន័យចំអញ្ចឹងការមិនមានរោគផ្លូវកាយនេះមួយការមិនមានរោគផ្លូវចិត្តនេះមួយអញ្ចឹងសុទ្ធតែជាការបាននៃសេចក្តីសុខដោយការមិនមានរោគផ្លូវកាយនិងផ្លូវចិត្តរោគផ្លូវចិត្តគឺចង់បញ្ជាក់បន្តិចថាគឺសំដៅទៅលើការជាប់ជំពាក់នៅក្នុងខណ្ឌលោករូបលោកអរូបលោកទេវលោកមនុស្សលោកអញ្ចឹងមនុស្សយើងមិនងាយនឹងដកអំពីការជាប់ជំពាក់នៅក្នុងចិត្តនេះបានទេអញ្ចឹងយើងគួរខ្នះខ្នែងហើយសុភាសិតមួយលោកសម្ដែងថាផ្លេចសុភាសិតនឹងបាត់ហើយញាតិញោមលោកសម្ដែងថាខ្លួនយើងនឹងប្រៀបដូចជាស្លឹកឈើទុំដែលមានពណ៌លឿងបណ្ឌុបលាសោវទានិសិខបាំងវិយមៈបណ្ឌតោបណ្ឌុបលាសោវទានិសិខ្លួនអ្នកក្នុងកាយលើនេះជាបុគ្គលប្រៀបដូចស្លឹកឈើទុំមានពណ៌លឿងយមបរិសាបច្ចតេនឧបតិតាបរោះជាបំរើនៃយមរិសោតគឺមរណៈក៏ប្រកបដល់អ្នកហើយឧយោគមុខេបតិតសិអ្នកជាប្រធាននៃសេចក្តីសាបសូន្យខបាំងវាយមៈបណ្ឌតោភាវៈអ្នកចូលតាំងព្យាយាមរុតរះចូលជាអ្នកឆ្លៀសកុំជាមនុស្សល្ងងខ្លៅឡើយនិដ្ឋន្តមនាអនាងកណោតពាំងអរិយភូមិមេហិសិអ្នកកាលបើធ្វើយ៉ាងនេះជាបុគ្គលមានមន្ទិលមានរាគៈជាដើមខ្ចាត់ចេញមិនមានគ្រឿងពូនគឺកិលេសហើយនឹងដល់នៅអរិយភូមិដ៏ជាទឹកអរិយភូមិគឺភូមិរបស់ព្រះអរិយៈគឺព្រះនិព្វាននេះឯងដែលជាទីបរមសុខនៅក្នុងលោកអញ្ចឹងជាដំណើរជីវិតរបស់យើងនឹងមិនមែននៅតែបំពេញទានសិលប៉ុណ្ណឹងទេនៅខ្វះមួយទៀតគឺសមាធិចម្រើនសមាធិកម្មដ្ឋានរហូតដល់វិបស្សនានឹងឯងគឺជាការកំណត់ដឹងនឹងឯងជាការមិនប្រមាទហើយព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាការមិនប្រមាទនឹងធំណាស់ហន្តទានិភិក្ខវេអយខយវិយធម្មាសង្ខារៈអបមាទេនៈសម្បាទេថៈមនាភិក្ខុទាំងឡាយតថាគតមុននឹងបរិនិព្វានសូមផ្ដាំអ្នកទាំងឡាយឲ្យហើយថាសង្ខារធម៌ទាំងឡាយវាជារបស់មិនទៀងវាមិនថិតថេរវាមិនតាំងនៅវាមិនមែនជារបស់ខ្លួនអ្នកទាំងឡាយចូលបំពេញនៅប្រយោជន៍ដោយសេចក្តីមិនប្រមាទនេះចុះហើយពាក្យមិនប្រមាទហ្នឹងចូលនៅក្នុងអាពាក្យថាស្រវឹងទៅដោយវ័យនេះការស្រវឹងទៅដោយវ័យគឺវ័យម្ដងមនុស្សយើងមាន3 បឋមវ័យមជ្ឈិមវ័យនិងបច្ឆិមវ័យបច្ចិមវ័យអញ្ចឹងវ័យទាំងអស់ហ្នឹងយើងវាយលេខខ្លួនយើងឥឡូវវាយថាពីក្មេងត្រូវបំពេញអីពីក្មេងមិនទាន់រកទានសិលទេហើយក៏មិនហើយចាំវ័យទី2ដល់កណាចាំវ័យទី2ទៅរៀងស្បើយបន្តិចហើយដល់ណាចាំវ័យទី3អាហ្នឹងរត់គៀកមែនតើអញ្ចឹងគឺថាខំប្រឹងដោយខ្លួនឯងអត្តាហើយអត្តនោកតិខ្លួនជាកតិរបស់ខ្លួនឯងរឿងអីដែលយើងមិនគួរភ្លេចសុភាសិតហ្នឹងខ្លួនអត្តាហើយអត្តនោនេថោកោហិនេថោបរោសយាអត្តាហើយស្តន្តេអ្នកនេថាងលបតិទុលប្រាំងខ្លួនជាទីពឹងរបស់ខ្លួនឯងអ្នកដតីទីពឹងមិនដេចបានបុគ្គលដែលមានខ្លួនទីពឹងបានល្អហើយអត់ទូមានខ្លួនបានល្អហើយរមែងជាទីពឹងដែលអ្នកដតីពឹងបានទៅដោយកម្រពាក្យថាកម្រនេះវាកម្ររកបុគ្គលដែលជាព្រះអរហន្តបានណាឥឡូវហើយយើងផ្ញើទានសពថ្ងៃគឺចំពោះតែព្រះសង្ឃចំពោះតែអ្នកមានសិលអញ្ចឹងយើងពឹងទៅលើគុណពុទ្ធគុណពធគុណសង្ឃប៉ុន្តែពឹងមួយទៀតដ៏សំខាន់គឺពឹងទៅលើខ្លួនយើងឯងផ្ទាល់ដែលជាអ្នកស្វែងរកនៅទីបរមសុខគឺទិសដៅមួយគត់គឺព្រះនិព្វានតើយើងគួរសប្បាយនៅក្នុងវ័យនេះគួរតម្រេកត្រេកត្រអាលនៅក្នុងវ័យនេះយ៉ាងណាទៀតពាក្យថាក្នុងសង្សារវដ្តនេះវ័យរបស់យើងកន្លងទៅវាកើតវាស្លាប់រាប់ជាតិជាអនេកជាតិទៅសង្សារហ្នឹងជាតិច្រើនណាស់ក្នុងសង្សារវដ្តតើយើងចង់បានមកមានអញ្ចឹងទៅស្លាប់ទៅវិញមកស្លាប់ហើយកើតហើយស្លាប់រាប់ជាតិជាអនេកអញ្ចឹងគួរយើងហែលនៅក្នុងសង្សារវដ្តនេះដល់ត្រឹមណាទៀតបានយើងឈប់ហែលព្រះអរិយទាំងឡាយលោកឈប់ហើយយ៉ាងខ្លាំងលោកសម្រេចសោតាលោកនៅសល់តែ7ជាតិទៀតក៏ប៉ុន្តែយើងគួរដឹងខ្លួនឯងតើកិលេសរបស់យើងនេះវាចម្រើនប៉ុណ្ណារាល់ថ្ងៃហើយយើងកម្ចាត់វាបានប្រមាណហើយអនិច្ចាវត្តសង្ខារាឧបតវយធម្មនោបច្ចេត្វានិរច្ឆនតិសង្វបសមាសុខោសង្ខារធម៌ទាំងឡាយវាមិនទៀងវាមិនថិតថេរតែមានវិញ្ញាណទៅប្រហើយជាកាយគឺគេឲ្យដេកនៅលើសង្កត់នៅលើផែនដីដូចជាអង្កត់អស់រកប្រយោជន៍គ្មានអញ្ចឹងមនុស្សយើងមានប្រយោជន៍អាស្រ័យទៅលើគេត្រូវការមានជីវិតបើមិនបានបំពេញនៅសេចក្តីល្អទេគ្មានគេត្រូវការទេគ្រាន់តែលើតែចោរកម្មហ្នឹងគេស្អប់សូគេស្អប់មែនតើស្អប់ពួកដូចថាអ្នកលួចអ្នកកាប់សម្លាប់ហ្នឹងគឺស្អប់អញ្ចឹងយើងគួរបំពេញនៅប្រយោជន៍ទាំងប្រយោជន៍ទាំងពីរគឺប្រយោជន៍បច្ចុប្បន្នមួយនិងប្រយោជន៍បរលោកមួយអញ្ចឹងប្រយោជន៍បច្ចុប្បន្នហ្នឹងត្រូវបំពេញមានកិច្ច4យ៉ាងអកុសលនៅមានគួរលះចេញប្រយោជន៍មិនទាន់មានគួរខំបំពេញប្រយោជន៍ណាមានអំពើណាមានប្រយោជន៍គួរខំធ្វើវិជាចេះស្ទើគួរបំពេញអកុសលនៅមានគួរលះចេញជួយបានចំណេញគួរខំជួយអញ្ចឹងអាណាជួយដែលអត់ចំណេញគួរមិនបាច់ប្រព្រឹត្តមិនបាច់ធ្វើហ្មងហើយអំពើណាដែលយើងធ្វើទៅវាថាវាកើតកិលេសច្រើនយើងមិនបាច់ធ្វើព្រោះសង្សារវដ្តនេះយើងខ្លាចណាខ្លាចឈឺផងខ្លាចស្លាប់ផងខ្លាចនិរិះព្រាត់ប្រាសផងព្រោះចុះកន្លែងមួយដែលវាមិនគួរខ្លាចនោះមិនយើងមិនគួរទៅដល់ទីកន្លែងដែលវាមិនមានភ័យនោះគឺទីដែលព្រះអរិយៈព្រះបច្ចេកពុទ្ធព្រះសម្មាសម្ពុទ្ធលោកនៅតែម្នាក់ឯងហើយបានលើសេចក្តីសុខនោះមិនក៏យើងមិនព្រមទៅតើយើងនៅធ្វើអីព្រះធម៌មានហើយព្រះសង្ឃមានហើយគម្ពីរបត្រៃបេដកក៏មានអ្នកដែលបានឃើញធម៌ឈ្មោះតែបានឃើញតថាគតអ្នកដែលបានឃើញតថាគតឈ្មោះតែបានឃើញធម៌គ្រប់ព្រះអរិយទាំងឡាយដែលលោកបានសម្រេចធម៌ហើយលោកថាកិច្ចដែលខ្ញុំប្រកាសណាអាត្មាភាពធ្វើចំពោះព្រះសម្មាសម្ពុទ្ធគឺរួចហើយរួចអំពីខន្ធលោកហើយរួចអំពីកិលេសហើយរួចអំពីមាហើយរួចអំពីបញ្ញខណ្ឌហើយឯយើងនៅឡើយដរាបណាអរិយមគ្គនៅតែមានដរាបនោះសមណៈទី1សមណៈទី2សមណៈទី3សមណៈទី4ក៏នៅមានដរាបនោះសមណៈគឺសំដៅទៅលើសោតាសកតិអនាគាអរហន្តឥឡូវយើងនៅមានផ្លូវនៅឡើយតើយើងគួរប្រងើយគួរកន្តើយបានដែរទេតើយើងគួរស្វឹងនៅក្នុងវ័យហ្នឹងប្រហែលទៀតឥឡូវញាតិញោមវ័យប៉ុណ្ណេះហើយគួរខំទៀតបើអញ្ចឹងខំដោយការស្ដាប់ការទន្ទិញការរៀនការតេះរិះដោយខ្លួនឯងយកខ្លួនជាឧបមាហ្នឹងគឺខ្ញុំប្រកាសណា មកភាពបានចូលរួមនៅក្នុងការសម្ដែងអំពីការស្រវឹងនៅក្នុងវ័យប៉ុណ្ណេះ ហើយមានការខ្វះខាតលើលោកយ៉ាងណា ក៏សូមនីតិស្វែងយល់សន្ទនាទាំងអស់ ខន្តីអភ័យអត់ទោសដល់ខ្ញុំកណា។ អញ្ចឹងសូមប្រម៉ែប្រមូលនៅកុសលឧទ្ទិសជូនញាតិញោមទាំងអស់ឲ្យបានស្មើគ្នាប្រកាសណាគ្រប់អង្គ សូមអនុមោទនា សាធុទាំង។ អញ្ចឹងខ្ញុំកណាសូមនមស្ការអង្កាយថ្វាយបង្គំដល់គុណប្រតនត្រ័យកែទាំង3 មានគុណពុទ្ធធម៌ប្រសង្ឃជាទីពឹងដ៏ខ្ពង់ខ្ពស់អដងដំក្រៃលែងលោកនេះ ហើយខ្ញុំកណាក៏សូមថ្វាយបង្គំដល់សម្ដេចមគ្គមហាសង្ឃរាជាធិបតី សម្ដេចសមេធា ព្រះវណ្ណរត ព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ រួមទាំងប្រគុណម្ចាស់ដែលទ្រង់គង់ទីនេះ ហើយក៏សូមគោរពដល់ពុទ្ធបរិស័ទទាំងអស់អញ្ជើញពីទីជិតទីឆ្ងាយ។ ខ្ញុំកណានឹងសូមរួមចំណែកនៅក្នុងព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងនៅក្នុងពួកធម៌3 នៅក្នុងសង្គីតិសោត។ សង្គីតិសោតពួកធម៌3នេះ គេយើងបានសន្ទនាគ្នាជាបន្តបន្ទាប់ ហើយពេលនេះគឺនៅក្នុងប្រធានបទគឺសេចក្តីស្រវឹង ដែលព្រះអង្គសម្ដែងជាច្រើន ប្រគុណចាស់បានវិញ្ញាជាច្រើនមកហើយ។ សេចក្តីស្រវឹងនេះគឺមាន3 គឺស្រវឹងដោយការមិនមានរោគ ស្រវឹងដោយការមិនស្រវឹងដោយវ័យ និងស្រវឹងដោយជាតិត្រកូល។ ព្រះពុទ្ធទ្រង់សម្ដែងសរសើរចំពោះបុគ្គលដែលមិនមានរោគជាលៀបដ៏ប្រសើរ ហើយបុគ្គលដែលចម្រើនដោយវ័យ ដែលមានអាយុវែង ក៏ជាលៀបដ៏ប្រសើរដែរ បុគ្គលដែលមានត្រកូលខ្ពង់ខ្ពស់ក៏ឈ្មោះថាជាអ្នកមានបុណ្យដែរ។ បានន័យថាអ្នកដែលច្រើនទៅដោយបុណ្យកុសល ទៅមិនមានរោគ ទៅអាយុវែង ទៅកើតក្នុងត្រកូលខ្ពង់ខ្ពស់។ ប៉ុន្តែចំណុចល្អទាំងនោះ ព្រះអង្គទ្រង់បញ្ជាក់ថា កាលបើយើងទាំងអស់គ្នាមានមិនមានរោគហើយ មានវ័យចម្រើន បានអាយុវែងហើយ អាយុច្រើនហើយ ហើយមានត្រកូលខ្ពង់ខ្ពស់ហើយនោះ កុំឲ្យស្រវឹងស្រវឹងវង្វេងប្រមាទចោលពេលវេលា ដោយសារតែការគិតថាអាត្មាអញមិនមានរោគ អញ្ចឹងអាត្មាអញមិនងាយចាស់ឈឺស្លាប់ទេ។ បើមានសេចក្តីប្រមាទយ៉ាងនេះ គឺធ្វើឲ្យខាតបង់ពេលវេលាក្នុងការសាងអំពើល្អគ្រប់បែបយ៉ាងសម្រាប់ខ្លួនឯងនិងអ្នកដទៃ។ ម្យ៉ាងទៀតនោះ កាលបើស្រវឹងដោយសារវ័យនៅក្មេង ដោយមិនបានគិតដល់ចាស់ជរាព្យាធិទេនោះ ធ្វើឲ្យយើងភ្លេចគិតពិចារណាទៅលើសភាវៈធម៌ទាំងឡាយដែលស្ថិតក្នុងអនិច្ចំទុក្ខអនត្តា ម្ល៉េះហើយអាចប្រព្រឹត្តខុសដោយប្រការផ្សេងផ្សេង។ បើស្រវឹងនឹងត្រកូល ដោយគិតថាអាត្មាអញកើតក្នុងវងត្រកូលខ្ពង់ខ្ពស់ អាត្មាអញប្រសើរក្រំបើ ម្ល៉េះហើយក៏មានចិត្តគំនិតមើលស្រាលទៅអ្នកដតីក៏មានដែរ។ ដូច្នេះព្រះអង្គមិនឲ្យស្រវឹងទេ ព្រោះជួនកាលបើសិនជាយើងបំពេញអកុសលធម៌កើតឡើងនោះ អកុសលធម៌នោះនឹងផ្ដល់នូវទុក្ខលំបាកឲ្យយើងវិញ។ ចំណុចមួយទៀត ព្រះពុទ្ធទ្រង់សម្ដែងទទួលស្គាល់សេចក្តីមិនប្រមាទនេះសំខាន់ណាស់ ព្រោះថាសេចក្តីស្រវឹងនេះមានន័យថាសេចក្តីប្រមាទនេះឯង។ ព្រះអង្គទ្រង់បញ្ជាក់យ៉ាងម៉េច? ព្រះអង្គទ្រង់សម្ដែងមួយភិក្ខុទាំងឡាយថា មនាភិក្ខុទាំងឡាយ ធម៌ទាំងឡាយឯណានេះមួយជាកុសល ជាចំណែកកុសល ជាបពុកុសល ធម៌ទាំងអស់នោះមានសេចក្តីមិនប្រមាទជាឫសគល់។ នេះព្រះអង្គចង់បញ្ជាក់យ៉ាងឯង គឺព្រះអង្គបញ្ជាក់ច្បាស់ណាស់ថា បពុនៃកុសលធម៌ទាំងឡាយ កុសលធម៌ទាំងអស់នោះគឺមានសេចក្តីមិនប្រមាទនេះជាឫសគល់។ ហើយព្រះអង្គបញ្ជាក់ទៀតថា ជាទីប្រជុំចុះនៃសេចក្តីមិនប្រមាទ ប្រកាសជាកម្ពូលនៃកុសលធម៌ទាំងនោះ។ បានន័យថាសេចក្តីមិនប្រមាទនេះជាធម៌ដែលប្រជុំចុះជាកម្ពូលនៃកុសលធម៌ទាំងអស់។ អញ្ចឹងបើសិនជាប្រមាទហើយនោះ ប្រមាទស្រវឹងនៅក្នុងទាំង3នឹងហើយ គឺមិនអាចប្រព្រឹត្តខ្លួននៅក្នុងកុសលធម៌បានទេ ព្រោះថាសេចក្តីស្រវឹងនេះជាអកុសលធម៌ មានន័យថាមោហៈឬក៏ប្រមាទជាអកុសលធម៌ អញ្ចឹងមិនអាចរីកចម្រើនរុងរឿងទៅបានតទៅទៀតឡើយ។ ដូច្នេះព្រះអង្គទ្រង់ឲ្យតម្លៃថា ក្នុងករណីដែលបុគ្គលណាដែលមិនមានសេចក្តីប្រមាទ ឈ្មោះថាជាអ្នកដែលចម្រើននៅកុសលធម៌ ហើយជាបពុនៃកុសលធម៌។ ហើយព្រះអង្គទ្រង់សម្ដែងមិនទៀត ព្រះអង្គសម្ដែងថា មានសេចក្តីមិនប្រមាទជាឫសគល់ ជាទីប្រជុំចុះនៃសេចក្តីមិនប្រមាទ ប្រកាសជាកម្ពូលនៃកុសលធម៌ទាំងនោះ។ អញ្ចឹងសិក្សាធម៌របស់ព្រះអង្គនេះ គឺបញ្ជាក់ឲ្យឃើញថា ម្នាក់ម្នាក់ត្រូវតែរស់នៅដោយមានស្មារតីប្រុងប្រយ័ត្ន ទោះបីថាយើងមិនមានរោគក៏ដោយ ក៏គង់តែនឹងមានរោគនៅថ្ងៃណាមួយមិនខានមិនមែនជារហូតទេសំបីតែឃ្លានហ្នឹងក៏ឈ្មោះថារោគដែរចាទោះបីថាយើងមានវ័យក្មេងក៏ដោយក៏គង់តែចាស់ដែរមិនមែនក្មេងរហូតទេទោះបីយើងមានវងតកូលខ្ពង់ខ្ពស់ក៏ដោយប៉ុន្តែបើស្រវឹងមានចរិតមាយាទមិនល្អប្រសើរក៏ថោកទាបដែរបើយើងប្រព្រឹត្តនៅអំពើថោកទាបដែលព្រះអង្គសម្ដែងថាបុគ្គលកាលបើប្រព្រឹត្តនៅក្នុងធម៌ថោកទាបបុគ្គលនោះនឹងក្លាយទៅជាធម៌ទៅជាមនុស្សថោកទាបបើន័យថាថ្លៃថ្នូរទៅដោយសកម្មភាពអំពើទង្វើដែលយើងធ្វើដោយល្អត្រឹមត្រូវនាំឲ្យយើងថ្លៃថ្នូរហើយបើយើងធ្វើអំពើទង្វើមិនល្អនាំឲ្យយើងថោកទាបអញ្ចឹងព្រះអង្គសម្ដែងយ៉ាងនេះបញ្យល់ឲ្យយើងកុំឲ្យស្រវឹងហ្នឹងគឺកុំឲ្យឆ្លក់វង្វេងនៅក្នុងការដែលមិនមានរោគនោះដោយគិតថាអាត្មាអញមិនមែនអត់រោគរហូតនោះទេគង់តែនឹងឈឺគង់នឹងទទួលនៅជាតិជរាព្យាធិមរណៈដូចគ្នាចង់បញ្ចប់គង់តែស្លាប់ដូចគ្នាអាត្មាអញមានវ័យក្មេងប៉ុន្តែគង់តែចាស់ឈឺស្លាប់ដូចគ្នាអាត្មាអញមានវងត្រកូលខ្ពង់ខ្ពស់ក៏ប៉ុន្តែក៏គង់តែចាស់ឈឺស្លាប់ដូចគ្នាដូច្នេះមិនអាចគេចពីសាមញ្ញលក្ខណៈបានទេកាលបើយើងមិនស្រវឹងយ៉ាងនេះបានព្រះអង្គសម្ដែងថាជាឫសគល់នៃកុសលធម៌ដោយមិនសេចក្តីប្រមាទនៅក្នុងវ័យមិនប្រមាទនៅក្នុងការដែលមិនមានរោគនេះឯងដែលធ្វើឲ្យយើងប្រឹងប្រែងបំពេញបុណ្យកុសលដោយព្រះអង្គទ្រង់សម្ដែងបន្តទៀតថាយ៉ាងម៉េចដំណើរនោះក៏ប្រកាសដល់ភិក្ខុដែលបរិបូរណ៍ដោយយោនិសោមនសិការៈភិក្ខុនោះនឹងចម្រើននៅភុជង្គៈទាំង7នឹងធ្វើឲ្យច្រើននៅភុជង្គៈទាំង7នេះហើយនឹងអាចលះកិលេសឧបកិលេសពីសន្តានចិត្តហើយបង្អោនចិត្តដើម្បីវិបស្សនាញាណបានដូច្នេះមានន័យថាយ៉ាងម៉េចមានន័យថាពេលដែលអត់ប្រមាទហើយនោះមិនស្រវឹងទាំងអស់នឹងហើយទើបអាចប្រកាសដល់សន្តានចិត្តគឺមកយ៉ាងម៉េចគឺការធ្វើទុកក្នុងចិត្តដោយល្អការដែលប្រព្រឹត្តខ្លួនឲ្យបានល្អនៅក្នុងសិលសមាធិបញ្ញាការបើយើងអប់រំខ្លួននៅក្នុងសិលធម៌អប់រំខ្លួននៅក្នុងសិលសមាធិបញ្ញានេះឯងដែលធ្វើឲ្យយើងអាចរួចផុតចាកទុក្ខរួចផុតពីចំណងមច្ចរាជរួចផុតអំពីកិលេសតណ្ហាឧបាទានពិសេសរួចផុតពីជាតិជរាព្យាធិមរណៈនេះឯងយើងទាំងអស់គ្នាតែងតែប្រាថ្នាចង់បានសេចក្តីសុខបើសិនជាចង់បានសេចក្តីសុខត្រូវប្រព្រឹត្តហេតុឲ្យមានសេចក្តីសុខគឺលះបង់ការប្រមាទនេះចេញមានន័យថាត្រូវប្រើប្រាស់ពេលវេលាឲ្យមានប្រយោជន៍ក្នុងពេលដែលយើងរស់នៅនេះគឺព្យាយាមបំពេញកិច្ចការងាររកទទួលទានតាមសមាអាជីវៈព្យាយាមបំពេញកិច្ចការទាំងឡាយឲ្យមានជោគជ័យព្យាយាមសិក្សារៀនសូត្រដើម្បីមានចំណេះដឹងព្យាយាមស្វែងរកទ្រព្យសម្បត្តិនិងព្យាយាមសន្សំយកបុណ្យកុសលជាទីពឹងក្នុងខណៈដែលយើងខំព្យាយាមបានល្អប្រសើរនេះមានន័យថាយើងកំពុងព្យាយាមរំដោះខ្លួនឲ្យចេញផុតពីចំណងរបស់មច្ចរាជព្យាយាមរំដោះខ្លួនឲ្យចេញពីកិលេសមានន័យថាឧបកិលេសទាំងឡាយមានកាមឆន្ទៈព្យាបាទៈធនមិទ្ធៈឧទ្ធចកុចវិកិច្ឆាជាដើមគឺប្រព្រឹត្តខ្លួននៅក្នុងសិលសមាធិបញ្ញានេះឯងទើបយើងអាចឆ្លងផុតពីសកាយទិដ្ឋិការប្រកាន់ហួងហែងជាប់ជំពាក់នៅក្នុងបញ្ញខណ្ឌបើសិនណាជាយើងទាំងអស់គ្នាមិនព្យាយាមបំពេញបុណ្យកុសលមិនព្យាយាមប្រព្រឹត្តខ្លួននៅក្នុងកុសលធម៌ទេនោះมันអាចលះកិលេសតណ្ហាឧបាទានបានទេនៅតែប្រកាន់ហួងហែងជាប់ជំពាក់ហើយធ្វើឲ្យយើងជាប់ចំណងមច្ចរាជរហូតតទៅដូច្នេះជាការងារចាំបាច់ណាស់ពេលដែលយើងសិក្សាព្រះធម៌នេះដែលព្រះអង្គឲ្យតម្លៃថាកុសលធម៌ដែលជាចំណែកនៃកុសលធម៌ជាឫសគល់នៃកុសលធម៌នោះគឺការមិនប្រមាទនេះឯងគឺការមិនស្រវឹងនេះឯងហើយការបើមិនស្រវឹងហើយមានន័យថាអាចធ្វើទុកក្នុងចិត្តបានល្អនៅកុសលធម៌ដែលប្រព្រឹត្តទៅដើម្បីត្រាស់ដឹងនៅរិទ្ធសច្ចធម៌មានន័យថាប្រព្រឹត្តនៅក្នុងអរិយមគ្គអង្គ8ឬប្រព្រឹត្តនៅក្នុងពោធិបរិយធម៌37ប្រការដែលមានសតិប្បដ្ឋាន4ជាដើមទៅដែលខ្ញុំកណានឹងខ្ញុំសូមរួមចំណែកប៉ុណ្ណឹងបើសិនណាជាលើសលាស់ខ្វះខាតដោយប្រការណាក៏សូមមេត្តាអធ្យាស្រ័យហើយសូមអនុមោទនាសាធុ។